នេះយើងមកស្លម្ជូរយួនដាក់ប្រហុ ធ្វើ ក ម្ជូរយួនចង់10ដងហើយតែឆ្ងល់នឹង comment មួយបងប្អូនថាស្លម្ជូរយួនមិនក៏អត់ដាក់ប្រហុកគេនឹងចង់ដឹងណាស់ថារសជាតិស្លម្ជូរយួនដាក់ប្រហុកនឹងឆ្ងាញ់យ៉ាងណាមើលតែបន្លែប្លុករបស់យើងនឹងហៀទៅមាត់មុនបាត់ហើយយើងមានម្នាស់តឡាចហាន់និងចិត្តសបកវាអស់មកបន្លែរបស់យើងស្រស់ស្រស់ថ្មីថ្មីអញ្ចឹងស្លឆ្ងាញ់ណាស់គ្រឿងស្លម្ជូរយួនមានអីច្រើនតែដំតកុលក្រៃម្ទេសស្លឹកក្រូចខ្ទឹមសមកកុំភ្លេចអសោះខ្ទឹមសក៏ច្រាមត្រៀមសម្រាប់បំពងបានពេញប៉ោះក្រហមក្រហមធំល្អចេះទៀតយកមកធ្វើសម្លម្ជូរយួនណាធានាថាផ្អែមឆ្ងាញ់តែម្ដងម្នាស់របស់យើងជូរអែមល្អទៀតអឺទឹកសម្លរបស់យើងអាហ្នឹងដឹងតែជាតិឆ្ងាញ់ហើយ តម្លៃយើងចង់ពុះជា4ឬមួយក៏ច្រវាមួយចេះក៏បានតាមការចូលចិត្តស្លម្ជូរយួនខ្ញុំមកសិតដាក់ត្រីពោព្រោះត្រីពោវាមានខ្លាញ់ហើយសាច់វាទន់ទន់ស្បែកវាក៏ទន់តឹងបន្លែតឹងសាច់តឹងជីរៀបតាមផ្លែតេះហើយហើយអញ្ចឹងយើងចាត់ការមកអំពងត្រីសិនមកផ្ទះខ្លះគាត់ត្រឡប់អំពងត្រីផ្ទះខ្លះគាត់ស្លទាំងត្រីស្រស់តែម្ដងបងទឹកត្រីចូលមកបន្តិចទៅ ថ្ងៃនេះយើងមកស្លម្ជូរយួនដាក់ប្រហុកលើកទី1ណាបងប្អូន បងប្អូនមិនមែន comment តាមម្នាក់ថាស្លម្ជូរយួនដាក់ប្រហុកទេណាឃើញមានច្រើនមែនតើយើងបងគ្រឿងបន្ថែមមានដូចជាស្ករហើយនិងម្សៅស៊ុបមាន់ឲ្យស្លរបស់យើងចាប់ជាតិជាមួយនឹងម្ជូរអូយអញ្ចឹងបងប្អូនខ្ញុំបិណ្ឌនេះមានខោអាវស្លៀកនៅហ្នឹងខ្ញុំទៅតែកំងខោអាវមកពីសែនដូមកដែរ accessory តូចតូចក៏មានខោអាវប្រុសខោអាវស្រីមិនទៅដល់ហាងនាំហត់អីទេព្រោះយើងមើលទំហំមើល size ក្នុងហ្នឹងបើសិនជាខុសយើងអាចដូរបានខ្ញុំនៅបាត់ដំបងចេះមិនងាយឡើងដល់ពេញឬមួយសៀមរាបទេអញ្ចឹងមានតែកំងតាមអំឡុងពេលខ្ញុំបិណ្ឌនេះគេ discount រហូតដល់80%មិនថា Turn 11 Gato នៃ361អីហ្នឹងគឺថា promotion សាហាវហ្មងណាថ្មីបើកថ្មីបើកភ្ជុំស្អែកស្អែកណាបងប្អូនត្រូវការខោអាវអីដាក់ order ឲ្យហើយព្រោះបើសិនជាមានខុសទំហំខុស size អីយើងងាយស្រួលដេញដូរតន់ថ្ងៃភ្ជុំនៅក្នុងសម្លៀកបំពាក់មួយមួយមិនថាស្បែកជើងទេគឺមានទំហំ size ឲ្យយើងជ្រើសរើសកម្ពស់យើងប៉ុណ្ណាទម្ងន់យើងប៉ុណ្ណាអីយើងមើលតាមហ្នឹងទៅរើសមកត្រូវមកមកហ្នឹងថ្ងៃហ្នឹង order ខោអាវខ្លួនឯងហើយឲ្យនៅផ្ទះទៀតភ្ជុំចេះទិញឲ្យប៉ាមួយដែរកុំឲ្យតាម app Sendo ហ្នឹងងាយស្រួលហើយស្អាតយកទៅណាមអស់ចង់ style ចង់សុភាពតាម lifestyle របស់យើងមកសម្លៀកបំពាក់បែបទៅវត្តទៅសាលាទៅកន្លែងធ្វើការឬមួយក៏ហាត់កីឡាដើរលេងនៅផ្ទះធម្មតា Sendo មានទាំងអស់មានគ្រប់ style តាមតម្រូវការរបស់យើងមកបន្តសម្លម្ជូរយន្តរបស់យើងចិត្តឆ្អិនរួចរាល់ហើយបងប្អូនយើងហត់តែអំពងត្រីឲ្យរៀងក្រៀមបន្តិចមកដាក់ឲ្យក្រៀមល្អអញ្ចឹងបានជាក្លិនឈ្ងុយទៅដល់សម្លរបស់យើងតែម្ដងបន្លែរបស់យើងផុយល្អភ្លក់គ្រឿងមកល្មមយើងបងត្រីដែលយើងបានបំពងក្រៀមនេះចូលមកយើងមានជីក្រហមជីកសាំងហុំជីកណាស្លឹកខ្ទឹមអមសណ្តែកបដោសឡំឆ្នាំនេះដាក់បំផន់ស្រែ5គ្រាប់ម្ជូរយួនរបស់យើងនេះគឺថាជាតិយកទៅណាមអស់ទេចុងក្រោយគេសំខាន់ណាស់បងប្អូនដាក់ខ្ទឹមបំពងថ្មីថ្មីចេះបានធ្វើឲ្យស្លម្ជូរយួនរបស់យើងឈ្ងុយក្លិនម្ជូរយួនពិតពិតតែម្ដងប៉ុន្តែមើលទៅស្លម្ជូរយួនបងប្រហុករបស់យើងឯនេះដូចវាមិនសូវជាឲ្យក្លិនអីខ្លាំងទេស្លនឹងឈ្ងុយមួយយ៉ាងប៉ុន្តែវាអត់មានថាឲ្យក្លិនប្រហុកខ្លាំងទេថាទៅដាក់ទឹកត្រីឬមួយក៏បងប្រហុកវាអត់សូវជាខុសគ្នាខ្លាំងឯងបងប្អូនគាត់ថាសម្លម្ជូរយួនរបស់យើងឯនេះរៀងចាប់ជាតិល្អជាងយើងអត់ដាក់ប្រហុកបងប្អូនមើលវីដេអូនេះហើយយល់យ៉ាងណាដែរកុំភ្លេចចែករំលែក comment នៅខាងក្រោមវីដេអូនេះផងអរគុណច្រើនបងប្អូនជួបគ្នាវីដេអូក្រោយ bye bye.